អូនោះម៉ែក្មេកខ្ញុំមកបង អញ្ចឹងប្តីលេងលេងទៅធ្វើការនៅពេញហ្នឹងមែន វាឈប់ហើយហើយប្រពន្ធអាក្តីនោះអាក្រហើយអាក្រក់ទៀតអូនោះមកនោះមើលជីវិតវាមិនចឹងមើលទៅហើយយកប្រពន្ធនៅមួយទៀតមើលប្រពន្ធអាក្តីដែរក៏អត់ដែរ ម៉ែក្មេកអាប្រៃប្តីទូរយោ អាណាមកថ្ងៃ យីឯងហ្នឹង អូម៉ែថ្មីចុងមិនមែនម៉ែបង្កើតទេ អញគិតថាឯងស្រឡាញ់អញម៉ែឲ្យបងប្អូនមិនពេញចិត្តហើយទៅប៉ុន្តែចុងក្រោយឯងតាមម៉ែឲ្យបងប្អូនឯងដែរហ្នឹងវាហ៊ានបោះបង់អញទៅយកនឹងឯងថ្ងៃក្រោយក៏វាហ៊ានបោះបង់នឹងឯងទៅយកអ្នកផ្សេងដែរវាដូចតែគ្នាដែរ តែខ្ញុំអត់ដូចចែងហ្នឹង ខ្ញុំក៏អីបាត់ឯងមិនពេញចិត្តខ្ញុំតាំងពីដើម ថ្ងៃមកអាក្រក់ ចៃឯងស្អាតណាស់មែនហើយចាំមើលខ្សែជីវិតខ្ញុំពីរនាក់នេះវាមិនដែរតើអីបង អឺចានៅមែនផ្ទះក្តី ចាខ្ញុំប្រពន្ធគាត់ ហាប្រពន្ធប្រពន្ធក្តី ចា ដូចដូចក្នុងទូរស័ព្ទអូខ្ញុំធ្លាប់ឃើញក្នុងទូរស័ព្ទព្រោះការការវាយកបានមកណា ចេញអង្គុយលេងសិនណាបងមក បាទបាទបាទ មកបងចេញអង្គុយលេង អឺនិយាយចឹងក្តីទៅណាហី អូកាត់ទៅយកអីវ៉ាន់ហ្នឹងណាតិចទៀតក៏មកហើយ អូ និយាយចឹងមកឯងពុកមកក្តីមែន ហ្នឹងខ្ញុំពុកមកក្តីតើ ថ្ងៃកាលខ្ញុំដឹកឃើញមកឯង អូការការវាយកបានមកទេដល់សារខ្ញុំធ្វើការនៅស្រុកគេចឹងទៅបានឡើងមកលេងខ្មែររមលេងវាបន្តិចហ្នឹងណា ចាបង ហើយឈប់ទៅនឹងពេញអស់ហើយចឹង ឈប់ໄວបងតាំងមានកូនមួយមកម៉ែឲ្យមករកស៊ីមិននឹងទៀតចាំម៉ែក្មេងខ្ញុំឲ្យបង អូនឹងផ្ទះក្តីហ្នឹង ចាមកដីគាត់ដល់មកបង អូហើយនិយាយចឹងប្រិយពុនសុខសប្បាយដែរ មានអីបងប្តីពុនខ្ញុំសុខសប្បាយតាមកតែម៉ែក្មេងនឹងសាច់ខ្លាយ មិនចឹង គេពេញចិត្តយើងបងរងឯងគុំតែបានប្តីស្រឡាញ់ឯងខ្ញុំមក ហាប្រិយស្រឡាញ់ខ្ញុំចង់និយាយថាបើប្រិយស្រឡាញ់យើងវាក្តីសពអញ្ចឹងណា សុខអីបងគេទៅលឺចាស់ចោះរហូតអូនោះម៉ែក្មេងខ្ញុំមកបង ហ្នឹងម៉ែក្តីណា ចា ជំសួរម៉ែ ចា ចេញគេលេងសិនម៉ែ ចា អញ្ចឹងម៉ែសុខសប្បាយដែរ អត់អីទេកូនពួកមកក្តីទេកូន បាទបាទបាទ កាកាក្តីលើឃើញមក អូរសារខ្ញុំធ្វើការនៅស្រុកគេណាម៉ែ អូ និយាយចឹងក្តីលេងលេងទៅធ្វើការនៅពេញហ្នឹងម៉ែ វាឈប់ហើយកាលនោះប្រពន្ធគេព្រោះទៅនៅខាងគេនោះម៉ែឃើញវាបាក់ភ្នែកពេកទីមកវិញមកមិនលក់ដូរអីមកដីនេះបើជួលគេមិនចេះតិចនេះចឹងមកថាកូនឯងមើលក្តីជាគំរូបើថាយកប្រពន្ធយកឲ្យមានឃើញតែយកក្រវាបាក់ចឹងហើយប្រពន្ធអាក្តីនោះអាក្រហើយអាក្រក់ទៀតអូនោះមកនោះមើលជីវិតវាមិនចឹងមើលមើលមើលម៉ែស្ដាយរូបឆោកូនប្រុសណាម៉ែចលែងតើម៉ែគេទៅមុខវាចឹងកាកាមិនចង់ឲ្យណា អូន ហើយមើលនោះស្មោះស្ម័គ្រ អឺវាណា អើយដឹកមកពីណាហ្នឹង អូឯងដឹកមកពីផ្ទះម៉ួយហ្នឹងណាហើយមិនអីមកពីនោះបានថ្ងៃហី អូមកពីថ្ងៃតាហើយលេងទៅធ្វើការនៅពេញណា អូតាំងពីការហើយមានដល់បានតំណាអីណាមួយអញ្ចឹងបាច់ប្រពន្ធកូនហ្នឹងណា អូ តែឥឡូវប្រហែលទៅវិញហើយមេថាទេមកនេះទេហៅរហូតថាឡើងប្រាក់ខែប្រាក់អីអើយណាមួយលក់ដល់នេះលក់អត់សូវដាច់ហើយចង់ចែកផ្លូវពីរកស៊ីខ្លះប្រពន្ធលក់ដូរដល់នេះឯងឡើងទៅពេញវិញដែរណា ទៅមើលទៅហើយយកប្រពន្ធនៅមួយទៀតមើលប្រពន្ធគេដែរក៏អត់ដែរ ម៉ែ ហើយដល់កូនគេនៅពេញមួយទៀតមើលអញចេះឆ្លើយទៅឲ្យអញមានក្រឲ្យពីណាអញប្រាប់ឯងណាបើអញពេញចិត្តអីក៏អញឲ្យដែរតែបើពេញចិត្តទេកូនសង្ឃឹមតាមរឿងអញឲ្យហ្មងអូតែគេស្អាតណាកូន បាទម៉ែ ឃើញគេផុសតាមគេផុសមែនតើកូនឯងមើលសាច់ឈាមខ្លួនឯងនៅចាំមកសំម៉ែឃើញខ្លួនឯងនៅពិបាកម៉ែស្ដាយរូបឆោខ្លួនឯងណា បាទម៉ែបាទ មើល អ៊ីអ្នកសួរអ៊ី ចា អូនបាទ ចា បាទអ៊ីដែលតាក់តងជាមួយខ្ញុំមុននឹងនឹងមែនបាទ ចាចាចា អូបាទបាទនេះកូនក ូន អូបាទបាទបាទ ហើយកូនភាសា អូកូនអ៊ីប្រុសអញ្ចឹង ចាហើយខ្ញុំមើលតែមើលឲ្យកូនហ្នឹងតា អូអ៊ីមើលកូនទេអញ្ចឹង ចាខ្ញុំមើលខែហ្នឹងបើថាមិនត្រូទេ អូបាទបាទបាទ នេះតកាវណា អត់ទាន់ការទេ ចាចាខ្ញុំទៅតែហើយ អូអត់ទាន់ការផងបាទមើលទីឲ្យកូនហើយហើយ ចាឲ្យទៅដល់ប្រពន្ធចិត្តចិត្តម៉ែអីខ្ញុំមានឲ្យដែរ អូ អត់ទៅចិត្តតែមួយលើកឲ្យខ្ញុំឲ្យផង អូបាទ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 ដល់អ៊ីជួយមើលទៅអញ្ចឹង ចា បាទបាទ ចា អូគ្នាគាត់ណា ហើយហើយដឹងអីម៉ែនាំគាត់មកទៅអី អញមិនដឹងទេក៏អញជួយមកតា អូអូកូនកូនអ៊ីហ៎អូអូអូ ជួបអីម៉ែក្មេកអាប្រៃប្តីទូរយោ អាណាមកថ្ងៃ យីឯងហ្នឹង អូម៉ែថ្មីចុងមិនមែនម៉ែបង្កើតទេម៉ែតែម៉ែបង្កើត មិនទាន់លែងលះគ្នាជាមួយអញផងហ៊ានដឹកដៃគ្នាមកមើលផ្ទះណោះ នៅតែស្នាមឯដៃថ្ងៃតើចាថ្ងៃព្រមឯដៃចង់សឹកគ្រប់ហ៎ ធ្វើម៉ែគេអញ្ចឹងហ៎ ចឹងអញចង់តាំងដើមតើណាវាតាមអញតើឥឡូវភ្ញាក់ខ្លួនដូច7ថ្ងៃចឹង អ៊ី បើយើងតិចពីស្អាតមិនបានដល់ចូលជីវិតអញធ្វើអីកាលពីដំបូង ហើយធ្វើដូចស្រឡាញ់អញណាស់ហើយជំនះគ្រប់បែបយ៉ាងម៉ែឪបងប្អូនគ្រួសារដើម្បីអញអញគិតថាឯងស្រឡាញ់អញម៉ែឪបងប្អូនមិនពេញចិត្តហើយទៅប៉ុន្តែចុងក្រោយហើយតាមម៉ែឪបងប្អូនឯងដែរហ្នឹងហើយបានយកអារម្មណ៍នឹងស្រីម្នាក់នេះយកមកលេងសើច អេមើលស្រីនេះ មីស្រីនេះក៏ចឹងដែរ បាក់ទេ នៅតែស្ងៀមយាយនៅម្លាយទៅណានាងឯងត្រូវចាំណាវាហ៊ានបោះបង់អញទៅយកនាងឯងថ្ងៃក្រោយក៏វាហ៊ានបោះបង់នាងឯងទៅយកអ្នកផ្សេងដែរវាដូចតែគ្នាទេ តែខ្ញុំអត់ដូចឯងហ្នឹង នាងឯងឆ្ងាញ់ណាស់មែនប្រៃគេហ្នឹងនាងឯងសប្បាយលើកំណៅទុកទឹកភ្នែកប្រពន្ធកូនគេហ្នឹងមែន ខៃចាញ់មួយគាត់ឡើងគ្នាដែរ នាងឯងមើលឯកសារអីបាត់ដឹងថាអញលែងគ្នាឯកសារណាដែលមានស្នាមមេដៃអញ ខ្ញុំមិនដឹង កុំចង់បានប្តីគេឲ្យប្រើគេថាមិនដឹងបើយ៉ាងបាយដាច់មកណា ចេញ អត់ចាញ់ទេដល់វាយឯងហីខ្ញុំសួរយាយឯងខ្ញុំខុសអីបាត់ញ៉ៃមិនពេញចិត្តខ្ញុំតែពីដើម នឹងឯងមកក្រក់ ចៃឯងស្អាតណាស់មែន អញសោកសឹក សោកសឹកអី កាលឪវានេះក៏ស្អាតចឹងដែរវាយកឯងមកឆាបាកូនមួយនេះវាលែងដែរនេះ ហើយមិនតែគាត់ឲ្យជួយខ្ញុំ ដឹងទេដឹងឯងពេញចិត្ត មិនទេបាត់ស្អីអត់អីទេខ្ញុំជូនពរតែខ្ញុំចង់សួរយើង អារឿងភេកអើយ បើខ្ញុំយកមិត្តភក្តិយើងយើងមានអារម្មណ៍ម៉េច អត់អីទេយកខ្ញុំជូនពរដូចគ្នា ហើយពីរអ្នកយើងទិញផ្ទះមួយណាប្រាប់ខ្ញុំផង សួរទៅអី ខ្ញុំតែទិញជាប់យើងដើម្បីតាមដានខ្សែជីវិតរបស់យើងពីរអ្នកនោះវារីកចម្រើនអត់ហើយចាំមើលខ្សែជីវិតខ្ញុំពីរអ្នកនេះវាមិនដែរ អេខ្ញុំជូនមកតា